ផ្សាយសលេងណាចាជំរាបសួរជំរាបសួរបងសេរីចាចាជំរាបសួរបងមានអីជួយសុំអញ្ជើញណាខ្ញុំមកតែលឺអនឡាញហ្នឹងគឺមិនដាច់ចិត្តទេត្រូវតែចូលរួមចាសុំអញ្ជើញដាក់អអស់ចិត្តសុំអធិស្ឋានពីបងសេរីជីវភាពខ្ញុំតាមពិតរឿងអនឡាញមិនខ្វះតែនិយាយថាមិនខ្វះតែលុយទិញរបស់ប្រើប្រាស់តែមិនឲ្យមកនៅចិត្តខ្ញុំមកមិនយកចិត្តទុកដាក់ជាមួយអារឿងអនឡាញហ្នឹងមកចា៎ឡានមានទីសំរុំគេដីដងដាំចកាបាន5ហិកតារ៉េដងអាយ៉ាតែគាត់ថាឲ្យតែលឺអនឡាញមិនឲ្យមកចិត្តចង់និយាយមិនខ្ចីលវីលវោទិញតាក់តងអីតាមអនឡាញហ្នឹងហ្មងណាអត់ហ្មងចា៎ទៅទិញម៉ូតូឬក៏ទិញកម្មវិធីប្រើប្រាស់1000 2000 3000ដាក់លុយក្នុងកប៉ាល់បិទលឺចិត្តដល់ទៅទិញឲ្យលុយចិត្តហ្នឹងអើលុយដល់ដៃរបស់ដល់ដៃហ្មងបាញ់ដេកចាំមើលផ្លូវទូស័ព្ទទំនើបមានប្រើដូចគ្នាតែមិនដាក់លុយដាក់ត្រឹមតែទិញកាតទូស័ព្ទដាក់និយាយជំនាក់ទំនងកាងារអត់តែអញ្ចឹងស្រួលដែរអត់ធ្វើក្បាលវល់មុខឲ្យមិនភ័យមិនព្រួយអេខ្ញុំអានេះគេថាមនុស្សចិត្តខុសគ្នាចាចាតែគាត់ថាមិនសម្រាប់តែរូបខ្ញុំទេប្រាប់កូនចៅទាំងអស់ថាកុំឲ្យមកចិត្តរឿងអនឡាញតែដឹងតែទិញអនឡាញរបស់នឹង1 2 3000ក៏ដុតចោលដែរអឺដល់ម្លឹងផងធ្លាប់ដុតចោលមួយបានរៀបដូចគេអូវាយមួយគម្រាម100ហ្មងណាចាទូទៅកោមួយដុតចោលឲ្យមួយហ្មងណាដល់ពេលចឹងពេលឥឡូវបងស្រីបូដាចាយើងដឹងថារឿងខ្ចីលុយអនឡាញទិញអីវ៉ាន់អនឡាញលឺតែគេបោករហូតឯងក៏ខំប្រព្រឹត្តណាឥឡូវមែនចាចាចាយកលេខលពូប៉ុន្តែគ្រាន់ថាវាមិនអញ្ចឹងគ្រប់គ្នាទេណាអូអីដែរអញ្ចឹងគាត់ខំដែរខ្ញុំប្រយ័ត្នខ្ញុំមិនចោតប្រកាន់ថាខ្ញុំនិយាយមកទេវាគួរតែគាត់អត់បានថាមួយចំនួនចាមួយចំនួនឬទៅថាបោកហ្នឹងខ្ញុំវាលុយទៅឲ្យអត់ដែរបានឃើញវត្តហើយជួយបន្តគ្នាពេញទូរស័ព្ទទៀតចាហើយអញ្ចឹងចាំក៏បើដឹងអញ្ចឹងហើយក៏បបាមទេដាក់លុយក្នុងកប៉ាល់ដុល្លារដែរលុយនេះដាក់បាត់លេខចិត្តហើយទុកស្អាតមកវឹកលើកដាក់ឡានយើងឬក៏ដាក់មជុបាយអ្នកជួយយើងហ្នឹងហើយវាចាប់សពគ្រប់គាត់ចង់វាយមួយគម្រាម100គម្រាមអីដុតអីស្ដាយបាត់ហ្នឹងគាត់ចាំខ្ញុំរងថ្ងៃខ្ញុំចាំខ្ញុំរងថ្ងៃគឺអាជីវកម្មគ្រប់គ្នាអត់ដែលស្ទិញរបស់អនឡាញមួយព្រឹកចាចាហ្នឹងហើយលោកពូមានចូលការទេគឺទៅទិញអាសាគឺចាំទទួលលុយឲ្យគូគេយកដែរចាអរគុណច្រើនលោកពូចាសម្រាប់ការចូលរួមតែដោយពួកខ្ញុំក៏លក់អនឡាញដែរណាលក់តែចង់ជម្រាបជូនបងប្អូននៅភ្នំពេញគឺដឹងថាដឹកផលិតផលដល់ដៃនៅបងប្អូនចាំទូទាត់ឲ្យម៉ូតូក៏បានវេតាមកងធនាគារមកពួកខ្ញុំដែរជាអ្នកលក់នឹងក៏បានតែបើនៅតាមខេត្តគឺសុំចិត្តបងប្អូនហ្មងចាព្រោះវាជាកោការការពារតែសម្រាប់បងប្អូនដែលនៅតាមបណ្ដាខេត្តថើចាំឲ្យវ៉ាន់ផ្ញើទៅចាំដាក់លុយមកអានឹងប្របាក់បន្តិចបងប្អូនបាត់រកពួកខ្ញុំឃើញពួកខ្ញុំរកប្រិមត្តអត់ឃើញទេពូទីហៅថាឥឡូវទៅមកលេខទូរស័ព្ទដៃបារាទៅទៅលេខមនិតទៅទៅលេខមីគីទិញឲ្យវ៉ាន់ទិញផលិតផលដាក់ទៅតាមខេត្តហើយដាក់ទៅអត់តន់ឃើញឲ្យវ៉ាន់ទៅទេតែទៅលេខគាត់ពួកគាត់អត់ចូលបាត់លេខពួកខ្ញុំបាត់បងប្អូនមានសិទ្ធិតែមកលេខ010ឬក៏012ឬក៏062310ណាលេខវិទ្យុដើម្បីសួររកដឹងតែរកឃើញឲ្យតែធីមដែលបងប្អូនឮឈ្មោះឮសំឡេងកោកកនៅក្នុងវិទ្យុរាល់ថ្ងៃហ្នឹងគឺដឹងតែมันមានបញ្ហាចោលទេទោះបីជាមានបញ្ហាយឺតយូរយ៉ាងម៉េចគឺមានការទទួលខុសត្រូវមើលលើកលែងតែ
ធីមឈប់ទៅអត់ធ្វើកម្មវិធីអីអានឹងខ្ញុំអត់ទានខុសត្រូវទេលើកឡើងតែធីមនៅក្នុងបន្ទប់ផ្សាយនេះទេមានបារ៉ាមានមនិតមានមេគីមានឡាំយ៉ងមានអីចឹងទៅអានឹងលឺសូររាល់ថ្ងៃព្រឹកងាយព្រឹកងាយនឹងយើងដឹងតារកប្រភពគាត់ឃើញហើយបើតើតើលេខគាត់ឡើងចោលតើមកលេខវិទ្យុដឹងតាចូលហើយដឹងតារគាត់ដឹងកន្លែងហើយតែដល់ពេលបងប្អូនវិញអត់ដឹងតារតាណាទេគាត់បတ်ទៅទូសាប់ហ្នឹងលោកពូលោកអ៊ំនិយាយភាសាខ្ញុំទានាខ្ញុំចេះបោកទេខ្ញុំកាន់សិលកាន់ទៀតអានឹងក៏អានឹងយើងចង់និយាយថាវាជាច្បាប់វាជាគោលការណ៍ផងសុំការលើកលែងអាជាស្រ័យដល់ថ្នាក់ប្រិមិត្តយើងយល់ដល់វាលឺសូរភ័យភ័យខ្លាចលោកបោកក៏សុំទិញតាមយើងឯងតែគាត់ពេលប្រកាសលេខកូដសុំប្រកាសក្នុងវិសុខដើម្បីឲ្យច្បាស់ថាគាត់បានទិញបានដល់ហើយចុះកន្លែងនេះខ្លះគេមិនត្រូវការលេខទូរស័ព្ទណាចុះបើខ្ញុំគេយកទៅបើកលុយបាត់ហ្នឹងហើយចឹងបានថាហ្នឹងបងប្អូនកន្លែងហ្នឹងសូមមេត្តាជួយយកយល់អសារ័យទាំងអស់គ្នាណាអរគុណនេះពីខាង29ដុល្លារណាឈ្មោះគាត់ដាក់ក្នុងអេបសម្រាប់អ្នកមានផេកមានក្រុមខ្លះឆាតមកធ្វើជាចង់ទិញឲ្យតាក់តងតាម ID Telegram ពេលតាក់តងតាម Telegram ធ្វើជាផ្ញើឯកសារជាតម្រងផ្សេងផ្សេងនៅចំនួនដែលចង់ទិញប្រសិនបើបើកនឹងមានមេរោគឆ្លងចូលទៅក្នុងកុំព្យូទ័រសុំអីអត់ចេញមកទៀតទេសុំវិលវាកំពុងដើរបងប្អូនបងប្អូនវិលខ្ញាល់មកបងគាត់ក៏មិនចូលរួមវិងវែងបងប្អូនប្រហែលជាគាត់អាចនឹងដឹងរឿងចឹងចឹងច្រើនណាហ្នឹងហើយចាថារឿងអាកំងកបោកកំងអីគឺថាមនុស្សដឹងទេនិយាយមែនទេតែតែបង្កេងកងបង្កង4 10រៀលអីហ្នឹងថាណាកណាត់ហ្នឹងបងប្អូន1 5រៀល2ទៅយើងប្រយ័ត្នវាមិនខុសទេបងប្អូនបើយើងណាចាតែគុំតែដល់ថ្នាក់រៀងដាច់ម៉ាត់ពេកអាហ្នឹងក៏វាមិនកើតយើងថ្លឹងតាមភាពជាក់ស្ដែងចឹងទៅណាតែបើចង់ទិញម៉ាកល្បីល្បីចឹងបងប្អូនទិញនេះ sponsor របស់យើងធ្លាប់នេះ CDF គេមានទទួលកំងហើយបងប្អូនចង់ទៅដល់ទីតាំងរបស់គេអា brand ល្បីលំដាប់ពិភពលោកណាក៏មានដែរអូហ្នឹងហើយមានពេញក៏មានស៊ីមៀបក៏មានដែរបងប្អូនអានេះអត់ខ្លាចបោកទេអានោះអត់ខ្លាចបោកទេតម្លៃបើយើងថាខ្លាចមានបញ្ហាមើលគង់ពេលមានបញ្ហាផ្ងើចុះផ្ងើឡើងចង់1000ដុល្លារហើយហ្នឹងហើយអត់បានកបោហើយភ័យខ្លួនទៀតហើយភ័យខ្លួនភ័យមុខភ័យក្រោយទៀតណាអញ្ចឹងសម្រាប់បងប្អូនអាហ្នឹងយើងប្រយ័ត្នប្រយែងតាមហ្នឹងទៅហ្នឹងបងគាត់មិញអាសុំមិញហ្នឹងសុំប្រុងប្រយ័ត្នហ្នឹងចាមានតែប៉ុណ្្នឹងទេណាអរគុណតោះមកយើងទៅពណ៌មានផ្សេងទៀតមកហ្នឹងហើយស្រេចចឹងចាចូលចាក់បងតោះមកដល់កញ្ញាឡាំយ៉ងចាចាំជួយអេប៊ីស៊ីកម្ពុជាមកកាត់ហើយបង្ហាញយកគេឃើញអំពីខាងប្រិមម្ដាយគាត់តាក់តងមកបងនៅសារតែគាត់នេះសូមប្រកាសហោកម្ដាយបុកក្មេងដែលឈ្មោះឈឹមចាក្មេងហ្នឹងអាយុ5ឆ្នាំហើយម្ដាយហ្នឹងលក្ខណៈគាត់ធ្វើការនៅហាងធ្វើអីចឹងណាបងបន្ទាប់មកទៅយកស្គាល់តាមគេតាមអីយកកូនមកផ្ញើនឹងគាត់ឲ្យគាត់អាយុ6ជាងហើយបងអើយចាមើលក្មេងឥឡូវហ្នឹងក្មេងហ្នឹងឈឺហងអីហងតែតែម្ដាយហ្នឹងអត់លើកទេហើយមកហាជាងហើយក៏អត់ឃើញលុយឈ្នួលមើលដែរចាទីតាំងជួលហ្នឹងនៅខាងចាក់ងែនៅខាងប្រៃតឡុងហើយគាត់ថាឲ្យលេងមកតាក់តងលេងបានហើយនៅខាងប្រៃតឡុងហិឡុងហ្នឹងចាអឺដងយ៉ាងមិនទៅណោះចាមិញទៅប្រាប់ខាងអាជ្ញាធរសមត្ថកិច្ចផងណាជាវៀងកុំឲ្យមានបញ្ហាទៅគេចោតប្រកាន់មកគាត់ចាព្រោះទទួលកូនគេមកជួយមើលថែអឺដូចជាប្រាក់ខែអីចឹងទៅហើយរដងឲ្យលុយឲ្យកាក់ប្រាក់ខែបើកមកឲ្យគាត់ហោហែទេ
តែជើងនេះមិនដឹងជាមានបញ្ហាអ្វីចោតក៏ខ្លាចទៅជាបាត់ដំណឹងអីចឹងទៅកូនឈឺកូនអីផងអត់ឃើញតាក់តងទៅមិនដឹងថាគាត់ជួបបាត់តាហេតុឬកើតបញ្ហាអីអញ្ចឹងតែមិញដែលទទួលក្មេងមុននឹងមិញក៏ប្រាប់ខាងអាជ្ញាធរដឹងឮបន្ថែមទៀតណាបើសិនជាមិញអាម៉ាក្មេងឈឺអីសួរនាំអាជ្ញាធរគាត់អាចជួយអីខ្លះបានណាកុំឲ្យទុកចោលអញ្ចឹងអរគុណច្រើនសូមសម្រាប់សិនហ្នឹងណាចាសម្រាប់បន្តិចព្រមមែនស្ដាប់ណាយើងជួបគ្នានៅក្នុងអវៈក្រោយជាបន្តទៀត